យើងម្នាក់ម្នាក់បានកើតមកហ្នឹងមើលក្នុងពុទ្ធសាសនាថាមកមានបុណ្យចាស់យើងធ្លាប់ដាំពូជល្អទើបយើងមកកើតជាមនុស្សបើយើងដាំពូជមិនល្អកើតជាសត្វគោក្របីឆ្កែឆ្មាអីចឹងទៅប៉ុន្តែមិនមែនត្រឹមតែល្អប៉ុណ្ណឹងឯងត្រូវតាឲ្យល្អជាងហ្នឹងនៅក្នុងពុទ្ធសាសនាថាបើមកងងឹតទៅវិញឲ្យភ្លឺអ្នកខ្លះនោះមកងឹតទៅវិញរឹតតែងឹតថែមអត់ប្រឹងរៀនខ្ជិលច្អោសប្រមាទធ្វេសប្រហែសលះបង់សេចក្តីព្យាយាមអាហ្នឹងត្រឡប់ទៅវិញអន់ជាងពេលមកទៀតពុទ្ធលោកអត់សរសើរអ្នកខ្លះមកភ្លឺកើតមកកូនអ្នកមានប៉ុន្តែទៅវិញងឹតជាប់គុកជាប់ច្បាក់ប្រព្រឹត្តអំពើពាលាវាសែរកស៊ីខាតមកកើតជាមនុស្សហើយខាតបណ្ដោយអានឹងយើងគួរផឹងប្រែងកុំឲ្យចាញ់ពេលមកត្រូវឲ្យភ្លឺជាងមកអញ្ចឹងបានមនុស្សប្រភេទទី4ព្រះអង្គសរសើរមកភ្លឺទៅវិញរឹតតែភ្លឺណាប៉ុន្តែយ៉ាងហោចណាស់ក៏មកងងឹតទៅវិញភ្លឺដែរបើមិនបានមកភ្លឺទៅវិញភ្លឺអញ្ចឹងមនុស្ស4ប្រភេទអាត្មាសង្ខេបឡើងវិញក្នុងពុទ្ធសាសនាហ្នឹងនិយាយពីមនុស្សមកងងឹតទៅភ្លឺកើតមកកូនអ្នកក្រប៉ិនប្រឹងបានខ្ពង់ខ្ពស់ទី2មកភ្លឺទៅវិញងឹតកើតមកកូនអ្នកមានប៉ុន្តែធ្វេសប្រហែសប្រព្រឹត្តអាក្រក់ជាប់គុកជាប់ច្បាក់មកភ្លឺទៅវិញងឹតប្រភេទទី3មកងងឹតទៅវិញរឹតតែងងឹតកើតមកពិបាកហើយខ្ជិលទៀតប្រភេទទី4មកភ្លឺទៅវិញរឹតតែភ្លឺមនុស្សនឹងផឹងព្យាយាមអត់អាងម៉ែអត់អាងឪទេ។